ទីប្រាំពីរនេះថ្ងៃសៅរ៍ទី7នេះថ្នាក់នេះបានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសចំពោះការលើកឡើងរបស់លោកត្រឹងវ៉ាន់ថុងអ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាដែលបានអះអាងថាបារាំងមិនបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមឲ្យវៀតណាមនោះទេតែទឹកដីកម្ពុជាក្រោមជារបស់វៀតណាមតាំងពីយូរយារណាស់មកហើយការអះអាងបែបនេះត្រូវបានសហគមន៍ខ្មែរកម្ពុជាក្រោមចាត់ទុកថាជាការបំភ្លៃប្រវត្តិសាស្ត្រវ៉ាសំណប
ការថ្លែងក្នុងនាមរដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមបែបនេះគឺជាចេតនាបំភ្លៃការពិតនៃប្រវត្តិសាស្ត្រនិងជាការបញ្ឈឺឲ្យប្រជារាស្ត្រខ្មែរឈឺចាប់ដោយចេតនាគ្មានអ្វីជាមូលដ្ឋានទេគ្មានអ្វីជាភស្តុតាងទីក៏ប៉ុន្តែក្នុងសេចក្តីថ្លែងការណ៍របស់សហគមន៍ខ្មែរកម្ពុជាក្រោមនៅថ្ងៃទី7មិថុនានេះបានលើកឡើងថាការថ្លែងក្នុងនាមរដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមបែបនេះគឺជាចេតនាបំភ
ដែលមួយសម្រាប់អ្នកនយោបាយខ្មែរបច្ចុប្បន្ននិងកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងផុសផុលពីសំណាក់យុវជនជាក់ស្ដែងនៅក្នុងការប្រារព្ធខួបលើកទី 55 ខែទៅឲ្យអាជ្ញាធរវៀតណាមត្រួតត្រាកាលពីថ្ងៃទី 4 ខែមិថុនាឆ្នាំ 1949 ជាថ្ងៃដែលសហគមន៍ខ្មែរកម្ពុជាក្រោមកំណត់ដើម្បីរំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមជារៀងរាល់ឆ្នាំ